ពូម៉ែយកវសោក៏ដូចជាសួស្តីទៅកាន់ពុកម៉ែបងប្អូនអស់លោករស្រីនាងកញ្ញាកូនងាយកូនងាយកុមារាកុមារីពុកម៉ែបងប្អូនជាទីស្រឡាញ់បាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយថ្ងៃនេះគឺយើងជួបគ្នាជាមួយនឹង game មើលខ្លួនឯងណាចឹងថ្ងៃនេះផងដែរគឺខ្ញុំអត់មាន challenge អត់មានអីដែលត្រូវលេងទេគឺខ្ញុំគ្រាន់តែចូលមកលេងបែបលក្ខណៈសប្បាយសប្បាយ chill chill យក rank យកអីធម្មតាអ្នកគ្នាបាទ just play យើងបាទអត់មាន challenge អត់មានថាធ្វើអីធ្វើអីទេចឹងទៅគឺយើងជួបគ្នានៅក្នុង game ទាំងអស់គ្នាបាទស្លា game 3នាទីបានចូលលេង so យើងអ្នកគ្នាបាទយើងមកដល់ក្នុងហ្គេមហើយយើងមានអីបាទក្រោយពីរួតរួតចាំឡើងលើយន្តហោះអ្នកគ្នាហើយបន្ទាប់ពីមកដល់លើយន្តហោះហើយខ្ញុំគិតថាគួរតែចុះនៅ Clock Tower អ្នកគ្នាព្រោះអីខ្ញុំចង់ចុះបាញ់ទៅហ្នឹងណាគ្នាបាទថាចុះបាញ់ទៅហ្នឹងវារៀងសប្បាយយ៉ាងហ្នឹងទៅតែគ្នាយើងអត់ follow តាមខ្ញុំសោះអ្នកគ្នាអើយគាត់បំបែកពីខ្ញុំទៅណាទៅណីណាគ្នាបាទគាត់ថាបើមកពីរនាក់ទៅយើងមាន confidence ក្នុងខ្លួនអីតិចចឹងណាគ្រាន់តែចុះអត់តន់ក្តៅជើងបាទគាត់ថាទាញកំភ្លើងបាញ់គ្នាពេញហ្នឹងហើយបាទគាត់ថាទាំងនេះគឺណុកស្មើណាគ្នាបាទពឹងគាត់ថាស្មើគ្នាយកហ្មងហើយក្រោយពីផ្ដាច់មកគឺគ្នាខ្ញុំគាត់ក៏បានជួយខ្ញុំផងដែរបាទគ្នាខ្ញុំគាត់ CP kill ដែរបាទទឹកដៃរៀងអែមដែរអញ្ចឹងណាហើយយ៉ាងទៅខ្ញុំក៏បានចុះមកកន្លែងគ្នាខ្ញុំផងដែរបាទហ៊ានចុះនៅណាឆ្ងាយទេហើយគ្នាខ្ញុំក៏បានណុកបោះគេបាទផងដែរបាទគឺថាវីដេអូរៀងកាត់កាត់ទៀតអ្នកគ្នាដាក់ទាំងអស់វាអត់សบายភ្នែកមើលអញ្ចឹងទៅយើងដាក់តែកន្លែងណាដែលវាជាគោលនៃវីដេអូណាគ្នាអញ្ចឹងទៅយើងក៏បានអស់កាឡាកន្លងកន្លងសិនទៅហើយទាំងនេះខ្ញុំបានឃើញគ្នាគេរុំឈាមផងដែរអញ្ចឹងទៅខ្ញុំគិតថាខ្ញុំហីខ្ញុំក៏បានដកជាមួយនឹងកំភ្លើងនេះអត់ស្គាល់ទេអញ្ចឹងទៅបាញ់យកបាញ់យកអ្នកគ្នាបាទគាត់ថាមកបងស៊ី2នាក់យកហ្មងសាហាវខ្លាំងមែនតើបាទហើយតេខ្ញុំក៏បានបុកទៅជួយគ្នាខ្ញុំផងដែរបាទបន្ទាប់ពីជួយគ្នាខ្ញុំបានហើយយើងក៏រត់ស៊ីរត់អី item អីតាមធម្មតាហ្នឹងទៅណាបាទគាត់ថាអត់ញ៉េញ៉ៃទេហ្គេមយើងគឺលេង chill chill ទេហើយអ្វីដែលមិន chill នោះគឺកតុយវីដេអូចាំខ្ញុំដាក់ឲ្យមើល ចឹងក្រោយពីការរត់របស់ខ្ញុំប្រហែលជា5នាទីមកបាទគឺយើងមកដល់ទាំងនេះបាទហើយមនុស្សគឺសល់តែ17នាក់ទេណាគ្នាបាទគឺថាវគ្គនេះគឺកំសត់ kill តិចហើយណាគ្នាបាទយើងបានតែ3 kill ទេហើយបន្ទាប់ពីទាំងនេះបាទខ្ញុំមកឡៃមើលមនុស្សខាងនោះបាទបោកតកចិត្តខ្ញុំហ្នឹងទាញស្នប់ដាក់ផាំងផាំងពីស្នប់ណុករបស់គេបាទហើយអ្នកគ្នាបាទគឺថាស្នប់រះបាទស្នប់ភ្លើងខ្ញុំបាញ់អត់តន់ទេហើយទាំងនេះផងដែរបាទគ្នាខ្ញុំគឺគាត់ CP យកមកអ្នកគ្នាជំរឿអ្នកគ្នាបាទគឺថា M strap ដែរគ្នាយើងបាទលោតទៅដាក់ប៉ាំងប៉ាំងដាច់យកមកអ្នកគ្នាបាទហើយទាំងនេះខ្ញុំខំចុចហូបមីហូបមីមកគឺថាខ្លាច់ដាច់ហ្នឹងបាទគឺថាសល់ឈាមតិចខ្លាំងមែនតើបាទគ្នាយើងរត់មកជួយតន់អត់អីទេអ្នកគ្នាចឹងបន្ទាប់ពី CI team CI ចឹងក៏បានរត់មក Clock Tower ផងដែរបាទគឺថាយើងមក Clock Tower ដើម្បីបាញ់គ្នាបាញ់អីចឹងណាបាទគឺថាអេប៊ីងាប់របស់គេបាត់ហើយគ្នាបាទគឺថាបោកតកពីរជាន់សិនគេបាញ់ធ្លុះតកហើយយ៉ាងទៅខ្ញុំក៏បានកលឹងកលឹងផងដែរបាទគឺថារងការវិបហាពីគេបាទមនុស្សប្រហែលជានៅក្នុង drop នេះគ្នាបាទគឺថាមិញឃើញ drop ភ្លឺឥឡូវ drop បលុតហើយយ៉ាងទៅខ្ញុំក៏បានកលឹងកលឹងអាយ៉ាឃើញហើយឃើញហើយយ៉ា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 ឈប់អ្នកគ្នាឈប់បាទយើងកំតន់ឆៅពេកព្រោះអីគេនៅក្រៅ zoom ទេតិចតិចគេរត់ចេញហ៎បាទហើយគេថាយើងដាក់ជាមួយនឹងកំភ្លើង skill បាញ់ឆ្ងាយហ្នឹងទៅគឺថាប៉ាំងប៉ាំង3គ្រាប់ដាច់3គ្រាប់ដាច់ហ្មងអ្នកគ្នាបាទថា SVD ស្រួលលេងខ្លាំងមែនតើបាទហើយតនេះគាត់ក៏បានដាច់របស់ខ្ញុំផងដែរហ្នឹងទៅខ្ញុំក៏បានរត់ឡើងទៅលើទៀតណាគ្នាបាទគាត់ថានៅលើប្រហែលជាអាចនឹងមានមនុស្សទៀតអាយ៉ាខ្ញុំឃើញណាគ្នាយ៉ាយ៉ាយ៉ាឈប់ឈប់ឈប់យើងអត់តមានឡងបាញ់បាញ់ស្រួលទេណាគ្នាបាទយើងមិនតន់អាវាយស្មើបងអាពោះអញ្ចឹងទៅគឺយើងរត់ចូលទៅរកគាត់ឲ្យចិត្តតិចសិនបាទហើយតនេះគឺថាខ្ញុំគិតថានៅគាត់រត់ទៅមិញហ្នឹងគឺទៅជួយគ្នាណាគ្នាបាទអញ្ចឹងទៅខ្ញុំកម្លាំងកម្លាំងមួយមួយសិនគាត់អស់80ម៉ោងបាទគាត់ងាយចុះទេអញ្ចឹងទៅខ្ញុំគិតថាចូលទៅអាវយកអាវ V4 ណាគ្នាបាទសេរីចូលទៅយកអាវ V4 មួយផងដែរមកគាត់ថាកុំឲ្យគេបាញ់ឈឺពេកយើង late game ហើយយើងទៅយើងបោកតកមួយសិនការពីក្រោយយ៉ាអានេះដោះមកអញ្ចឹងទៅយើងបាញ់ឲ្យឆាប់ឡើងលឿនតិចណាគ្នាបាទគឺថាបាញ់យកបាញ់យកហ្មងទៅហើយទាំងនេះផងដែរគឺមនុស្សគេនៅកលៀតនោះទេនោះគ្នាឃើញនោះនៅកលៀតនោះទេបាទកលៀតជាន់ទី2អញ្ចឹងទៅខ្ញុំអត់ទាន់ហ៊ានចេញទេបាទគឺថានៅពួនពួនបាញ់សិនគឺថាតិចទៀតគ្នាយើងមកអញ្ចឹងទៅចាំយើងបុកចូលទាំងអស់គ្នាហើយទាំងនេះគ្នាខ្ញុំក៏បានបាញ់មនុស្សផងដែរបាទចាខ្ញុំឃើញហើយខ្ញុំឃើញហើយខ្ញុំឃើញគោលដៅរបស់ខ្ញុំហើយអញ្ចឹងទៅខ្ញុំចាចាំស្គប់ក្បាលគាត់ណាគ្នាបាទគឺថាអើតមកដល់ត្រូវហើយហើយខ្ញុំក៏បានយកអាវ V4 ផងដែរហើយអត់ចាំយូរទេបាទបុកទៅហ្មងអ្នកគ្នាគ្នាខ្ញុំគឺថាឆៅខ្លាំងមែនតើបាទហើយណុករបស់គេបានទៅហើយបាទ sorry ខ្លាំងមែនតើបានរត់ទៅជាមួយហើយនេះខ្ញុំក៏បានអាប់ស្នប់យក V99 ផងដែរហើយទៅនេះខ្ញុំគឺឃើញគេនៅហ្នឹងនេះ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 នៅក្នុងតកនេះហើយខ្ញុំបាញ់អត់ធ្លុះតកទេអញ្ចឹងទៅយើងរត់ទៅក្រោមសិនហើយទៅនេះយ៉ាស់វាក់អឺមួយមនុស្សបាទស្នប់ភ្លើងទាញដាក់យកដាក់យក3គ្រាប់ណុកបាត់ទៅហើយអ្នកនេះបាទខ្ញុំក៏ផ្ដាច់គាត់ផងដែរដើម្បីយកកាតជួយគ្នាខ្ញុំបាទហើយយើងជួយគ្នាយើងហើយយើងក៏មកស៊ី item ស៊ីអីតាមធម្មតាអញ្ចឹងទៅហើយខ្ញុំគិតថាប្រូមួយនៅលើផ្ទះមិញហ្នឹងអាចនឹងងាប់បាត់អីចឹងទៅនេះបាទគាត់ថាមនុស្សគឺសល់តែ10នាក់គត់ទេបាទគាត់ថាខ្ញុំអាចនឹងយ៉ាសល់9នាក់។ អើជោគជ័យហេយ៉ាខ្ញុំក៏ឃើញគេជីសេះផងដែរអ្នកគ្នាបាទទាញមកយ៉ាយ៉ាយ៉ាឈប់ឈប់ឈប់យ៉ាស្គប់ដាក់យកដាក់យកដាក់យក3គ្រាប់ដាច់បាត់ទៅហើយអ្នកគ្នាបាទមិនមែនដាច់ទេណុកអ្នកគ្នាបាទហើយទាំងនេះគាត់ក៏បានដាច់ផងដែរហើយយើងក៏ទទួលបានចំនួន6 kill បាទអែមស្រែមដែរហ្នឹងហើយនេះខ្ញុំក៏បានឃើញសេះហ្នឹងទៅស្គប់បាញ់សេះដាច់សិនព្រោះអីខ្ញុំអត់ហ៊ានទុកសេះទេបាទខ្ញុំឃើញបាញ់ឃើញបាញ់ព្រោះអីគេជីសេះច្រើនណាស់ឥឡូវហើយខ្ញុំក៏បានមកស៊ីសាក់សពគាត់ស៊ីអីផងដែរបាទមនុស្សសល់តែ6នាក់ទេខ្ញុំមិនដឹងថាអាចនឹងទទួលបានBooyah ឬមួយក៏អត់ទេអ្នកគ្នាបាទចឹងទៅយើងអត់មានអីត្រូវគិតច្រើនទេបាទព្រោះអីកំភ្លើងយើងសើកំភ្លើងបាញ់ឆ្ងាយហើយណាមួយកន្លែងហ្នឹងសើកន្លែងឆ្លាស់ចឹងទៅឱកាសយើង Booyah បានច្រើនណាអ្នកគ្នាហើយខ្ញុំក៏បានកលឹងកលឹងផងដែរបាទគឺថាយើងពួនពួនសិនណាគ្នាបាទចឹងយើងក៏បានរត់មកតិចតិចផងដែរឃើញមនុស្សហើយដាក់យកដាក់យក3គ្រាប់ណុកបាត់ទៀតគឺថាតែ3 3គ្រាប់ទេអ្នកគ្នាកាន់ SVD ជាមួយណា spell ក្បាលអន្ត្រីហ្នឹងអ្នកគ្នាបាទថាឈឺខ្លាំងមែនតែនហើយយើងទៅខ្ញុំក៏បានរត់មកទៅនេះឃើញមនុស្សទៀតហើយដាក់3គ្រាប់ដាច់ទៀតបាត់ទៅហើយគាត់ថាស្រួលបាញ់ខ្លាំងមែនតើជាមួយ SVD បាទចង់បោតកកបោកអត់តផងដែរយ៉ាយ៉ាខ្ញុំឃើញមនុស្សនៅឡំឡំចិត្ត drop អ្នកគ្នាមិញឃើញរត់ចិត្ត drop ចឹងតែខ្ញុំក៏បានបុក drop សិនអ្នកគ្នាអត់កើតទេយើងបុករគេបន្តិចកុំឲ្យគេបុកម្រយើងយើងពិបាកទប់ទៅបុករគេឲ្យហើយខ្ញុំក៏បាន ស៊ី item brother ម្នាក់នេះផងដែរបើគាត់ថាអត់មានអីច្រើនទេបាទគឺថាដល់ដំណាក់កាលនេះហើយអត់មានអីត្រូវស៊ីទៀតទេយ៉ាយ៉ាខ្ញុំឃើញមនុស្សនេះគ្នាចិត្តដុំថ្មចិត្តដុំថ្មយ៉ាយ៉ាអើតអើតយ៉ាអើតអើតអើតបាញ់ខុសបាញ់ខុសណាគ្នាបាទយ៉ាយ៉ាយ៉ាចាំផ្លែណាគ្នាចាំផ្លែខ្ញុំចាំតែគាត់អើតទេខ្ញុំ headshot យកមកណាគ្នាបាទឈរចាំ headshot ទៅហ្នឹងហើយតនេះក៏បានកលឹងកលឹងផងដែរអើតមកបដអើតមកបដអើតមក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  headshot យកមកហ៊ានអើតមក headshot យកមកណាគ្នាខ្ញុំចាំតែបាញ់ក្បាលទេនេះសល់ចុងក្រោយអញ្ចឹងឆ្ងាញ់បាញ់ក្បាលមកនេះគ្នាបាទហើយទៅនេះគាត់ក៏បានអើតមកមែនប៉ាំងឆ្ងាញ់ខ្លាំងមែនតើបាទជាមួយនឹងក្បាលបាទហើយទៅនេះគឺគ្នាគេសល់ចំនួនតែម្នាក់ទេបាទគឺទាំងអស់3នាក់នេះគ្នាតែគេសល់តែម្នាក់ទេហើយយើងក៏ទទួលបាន Booyah ឬមួយក៏យ៉ាងណាខ្ញុំអត់ដឹងទេតែចុងក្រោយនេះខ្ញុំមានអារម្មណ៍ចង់លេង headshot នេះគ្នាបាទចង់ headshot មួយគាត់អីចឹងហើយទៅនេះខ្ញុំក៏បានហៅគ្នាខ្ញុំឲ្យមកផងដែរណាគ្នាព្រោះឲ្យបុកទៅលើទាំងអស់គ្នាខ្ញុំឃើញមនុស្សឃើញសញ្ញាគេបាញ់នៅលើយ៉ាយ៉ាបាញ់មែនយ៉ាចាំផ្លែបដើចាំផ្លែដាក់វិញសិនដាក់វិញសិនយ៉ាអស់យកតែក្បាលនេះគ្នាបាទត្រូវមួយគ្រាប់អីពីរគ្រាប់យ៉ា3គ្រាប់យ៉ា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 មួយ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 បដើយ៉ាអស់គ្រាប់អីចឹងទៅខ្ញុំបានចាំយូរទេបាទបុកទៅហើយបាទហឺតរត់លឿនមួយសិនចឹងយើងក៏បានបុកទៅលើយកហ្មងទៅហើយខ្ញុំគិតតែគាត់ប្រុងតែស្លន់ហើយបើដល់អ្នកហ្នឹងព្រោះអីគាត់តំចុះទេចឹងទៅគាត់មាន item អីលេងមួយយើងច្រើនទេអ្នកគ្នាបាទហើយទៅនេះខ្ញុំក៏បានចាំ headshot គាត់អត់ចូលក្បាលទេអ្នកគ្នាបាទហើយនេះខ្ញុំក៏បានទាញស្នប់ភ្លើងយកទៅផងដែរបាទដាក់ប៉ាំងប៉ាំងពីរគ្រាប់ដាច់បាទហើយយើងគឺទទួលបានចំនួន9 kill Booyah បាទហើយបាទហើយនេះគឺជាវីដេអូ behind the scene បាទចឹងយើងចូលទៅមើលទាំងអស់គ្នាអ្នកគ្នាយើងជួបរឿងអីខ្លះចឹងអ្នកគ្នាអាចមើលលេងលេងទៅបើគាត់ថាណុកគេមួយណុក2ដងបាទហើយណុក3ដងបាទគឺថាឈិត20 game តម្រាំខ្ញុំបានវីដេអូ Booyah មួយដើម្បីផលអ្នកគ្នាមើលចឹងហើយអ្នកគ្នាអាចមើលបានគឺថាអើយខ្ញុំអត់ដឹងមានអីនិយាយទេអ្នកគ្នា just looking មកមើលខ្លួនឯងទៅខ្ញុំមិនដឹងមានអីត្រូវនិយាយបាទគឺថាអញ្ចឹងជួបគ្នានៅវីដេអូក្រោយ bye bye subscribe។